ថ្ងៃហ្នឹងគឺខ្ញុំមកចង់អរគុណដល់អ្នកគ្នាច្រើនខ្លាំងមែនទែនសម្រាប់ការគ្រប់គ្រងវីដេអូរបស់ខ្ញុំឬវីដេអូមួយនោះគឺខ្ញុំបានផុស2ថ្ងៃទេគឺទទួលបានរហូតដល់ 200K ហើយហើយ follow របស់ខ្ញុំហ្នឹងគឺឡើងដល់ 2K គឺខ្ញុំអរគុណអ្នកគ្នាខ្លាំងមែនទែនហើយកាលមុនហ្នឹងខ្ញុំក៏ជាអ្នកសម្រាយរឿងម្នាក់ដែរអ្នកគ្នាប៉ុន្តែការសម្រាយរឿងហ្នឹងគឺវាមិនសូវបាន view ច្រើនដោយការលេង Free Fire មិនដឹងថាលេងហ្គេមបាន view ច្រើនចឹងខ្ញុំលេងតាំង view បាត់ហើយអ្នកគ្នាខ្ញុំអរគុណអ្នកគ្នាដែលបានគ្រប់គ្រងខ្ញុំហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីថ្មីជូនគ្នាយើងទៀតអញ្ចឹងថ្ងៃហ្នឹងគឺយើងនឹងមកនិយាយអំពី event ថ្មីរបស់ Free Fire មួយដែលរៀបនឹងចេញដែល event ទី1ហ្នឹងគឺ event style រំអូតណាអ្នកគ្នា style រំគឺយើងអាចដាក់មួយគ្នាបានហ៎គឺគេអាចចេញនៅចន្លោះថ្ងៃទី19ទៅដល់ថ្ងៃទី20អញ្ចឹងចន្លោះថ្ងៃហ្នឹងគឺគេអាចនឹងចេញនៅក្នុង server របស់យើងណាប៉ុន្តែយើងអត់ដឹងថាគេចេញហ្នឹងឲ្យយើងចាប់របៀបម៉េចឬក៏ចាប់ដូចនៅក្នុងវីដេអូរបស់ខ្ញុំដាក់ហ្នឹងទេអញ្ចឹងយើងមានតែចាំអត់មើលអ្នកគ្នា style ហ្នឹងគឺយើងអាចដាក់បាន2នាក់អ្នកគ្នាគឺលយខ្លាំងមែនទែនចំពោះ event ទី2វិញគឺជា event អាវមួយនេះអ្នកគ្នាគឺអាវហ្នឹងគឺអាវសេរីចាស់ទេគឺយើងធ្លាប់ចាប់ពវល់កន្លែងហ្នឹងម្ដងដែរហើយគឺខ្ញុំធ្លាប់ដូចជាខ្ញុំធ្លាប់ឃើញនៅក្នុង event Free Fire server យើងម្ដងដែរអញ្ចឹងឥឡូវគឺគេធ្វើការចេញមកម្ដងទៀតហើយហើយចន្លោះដែលថ្ងៃគេចេញហ្នឹងគឺគេអាចចេញនៅក្នុងថ្ងៃទី20ទៅដល់ថ្ងៃទី23អញ្ចឹងណាអ្នកគ្នាអញ្ចឹងប្រហែលជាថ្ងៃទី22 23ហ្នឹងគឺគេអាចចេញនៅក្នុង server របស់យើងហើយហ្នឹងឯអ្នកគ្នាប៉ុន្តែ event ហ្នឹងគឺមកលើកនេះរៀងប្លែកជាងរដងដោយសារតែគេឲ្យចាប់លក្ខណៈជារង្វង់រង្វង់អញ្ចឹងអញ្ចឹងគឺវាមិនងាយចាប់បានទេអ្នកគ្នាហើយបើសិនបើយើងចាប់បានហ្នឹងក៏យើងមិនចំណាយតិចដែរអ្នកគ្នាហើយរបស់របរផ្សេងផ្សេងទៀតដែលយើងអាចដូរបានគឺមាននៅក្នុងនេះអ្នកគ្នាអាចមើលបានគឺមានកៅអៅមានម៉ាស់មានឈុតស្រីក៏ដូចជាមានឈុតអឺតកកក៏ដូចជាអាប៉ែនោះឈុតជីអូតអីហ្នឹងជាដើមអ្នកគ្នាគឺមានច្រើនខ្លាំងមែនតើជាវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកគ្នាសម្រាប់តាមដានវីដេអូតាំងពីដើមរហូតដល់ចប់ហើយយើងមកជួបគ្នាក្នុងវីដេអូក្រោយទៀត bye bye.